តថ្ងៃហ្នឹងមកមើលការផលិតរបស់ X-Men យើងថ្ងៃនេះខ្ញុំបានចុះមកដល់រោងចក្រផ្ទាល់ណាបងប្អូនគឺរោងចក្រយើងចេញមកគឺ quality ហ្មងញាក់ហ្មងបងប្អូននិយាយមែនហើយមុននឹងយើងចូលទៅក្នុងគេតម្រូវឲ្យយើងផ្លាស់ខោអាវហើយនឹងពាក់មួកចឹងណាបងប្អូនឥឡូវយើងបានផ្លាស់ខោអាវហើយហើយយើងកំពុងតែរៀបចំចូលទៅក្នុងពេលយើងដើរចូលទៅក្នុងទៅវ៉ាវហ្មងបងប្អូនរោងចក្រគឺធំខ្លាំងមែនទែនហ្មងបងប្អូននិយាយរួមទៅបងប្អូនរោងចក្រដែលខ្ញុំជ្រើសរើសយកធ្វើ X-Men ហ្នឹងគឺប្រភេទខ្នាតធំខ្លាំងមែនទែនបងប្អូនគឺមានធ្វើអីវ៉ាន់គ្រប់ប្រភេទទាំងអស់បងប្អូនគឺអ៊ូយឲ្យអ៊ូយហ្មងតោះឥឡូវយើងកន្លែងមកមើល X-Men យើងម្ដងបងប្អូនណាសង្វាក់នៃការផលិត X-Men យើងបងប្អូនគឺកប់សេរីគឺ X-Men ថ្មីយើងហ្នឹងគឺយើងអុកប្រអប់ពណ៌ទឹកមាសដបយើងយើងអុកទឹកមាសអត់កើតទេដោយសារថាដបហ្នឹងវាគឺជាប្រភេទទុនអញ្ចឹងយើងអាចអុកទឹកមាសបានទេអញ្ចឹងបងប្អូននិយាយរួមទៅ X-Men យើងធ្វើលើកទី1បែបនេះបន្តិចទៅលើកទី2បែបនេះបន្តិចទៅលក្ខណៈថាបែបអត់ប្លែកផ្លែអារម្មណ៍ចាំលើកទី3បែបណាវិញម្ដងហើយចំពោះគុណភាពរបស់ X-Men វិញគឺល្អប្រើខ្លាំងព្រោះថា X-Men យើង focus ទៅលើសុខភាពផ្លូវភេទបុរសយើងហើយ ingredient សំខាន់សំខាន់របស់ X-Men ណាផ្សំមកពីginseng ថ្នាំបុរាណផ្សិតស្លឹកប្រេងខ្យល់ល្ងខ្មៅសណ្តែកខ្មៅឈ្មោះមួយមុខទៀតគឺជាភាសាកូរ៉េចន់ផេគីបហើយចំពោះក្លិនវិញគឺយើងផ្សំមកពីផ្កា lavender ព្រោះថាផ្កា lavender ធ្វើឲ្យក្លិនយើងក្រអូបប្រហើរស្រាលខ្លួនខ្លាំងមែនទែនតោះឥឡូវយើងមកមើលសង្វាក់នៃការផលិតរបស់យើងតទៀតបងប្អូននេះយើងនិយាយពី ingredient សំខាន់សំខាន់របស់ X-Men ហើយឥឡូវយើងមកមើលការផលិតនៃរោងចក្រយើងព្រោះថាការផលិតរបស់ប្រទេសកូរ៉េនីមួយៗបងប្អូនគឺបងប្អូនដឹងស្រាប់ហើយផលិតផលកូរ៉េមួយមួយគឺសម្រិតសម្រាំងហើយត្រួតពិនិត្យខ្លាំងមែនទែនហើយមានការត្រួតពិនិត្យម៉ត់ចត់ខ្លាំងមែនទែនមុននឹងដាក់លក់មួយមួយគឺយើងឆ្លងកាត់ការត្រួតពិនិត្យរបស់ក្រសួងសុខាភិបាលទៀតដល់បងប្អូនហើយការផលិតរបស់ X-Men យើងពីមួយ set ទៅមួយ set គឺមានការត្រួតពិនិត្យខ្លាំងមែនទែនគឺល្អិតល្អន់ណាស់បងប្អូនគឺយើងអាចជឿជាក់ផលិតផលខ្ញុំមកបែបច្បាស់ច្បាស់បងប្អូននិយាយមែនផលិតផលខ្ញុំរាល់អីវ៉ាន់ដែលខ្ញុំធ្វើគឺខ្ញុំតែងតែចោះទៅត្រួតពិនិត្យដោយផ្ទាល់របស់ខ្ញុំបងប្អូនគឺបែបច្បាស់លាស់ម៉ត់ចត់គឺយើងជាម្ចាស់ផលិតផលគឺយើងត្រូវការត្រួតពិនិត្យឲ្យបានច្បាស់លាស់និងឃើញផ្ទាល់ផ្ទាល់ចឹងណាបងប្អូនព្រោះថាយើងចង់បានបែបគុណភាពគឺយើងថែរក្សាមុខមាត់យើងចឹងណាបងប្អូនចឹងយើងត្រូវការធ្វើអីយើងត្រូវការត្រួតពិនិត្យឲ្យបានច្បាស់លាស់ហើយចំពោះបងប្អូនយើងដែលមិនទាន់បានប្រើអីក៏អាចសាកប្រើ X-Men យើងបានដែរបងប្អូនអាចតាក់ទងមកខ្ញុំបាទឬក៏តាក់ទងទៅតំណាងចែកចាយក៏បានដែរហើយមានលក់ទាំងនៅខ្មែរហើយក៏មានលក់នៅកូរ៉េស្តុកធំយើងនៅកូរ៉េហើយនៅខ្មែរក៏មានលក់ដែរណាបងប្អូនហើយបងប្អូនយើងបុរសត្រូវងាកមកមើលកន្លែងតំបន់សំខាន់បុរសយើងគឺជាកន្លែងដែលសំខាន់សម្រាប់បុរសយើងអញ្ចឹងយើងងាកមកប្រើទឹកអនាម័យ X-Men ព្រោះថា X-Men យើងមានអត្ថប្រយោជន៍ខ្លាំងសម្រាប់សុខភាពផ្លូវភេទបុរស X-Men អាចជួយកម្ចាត់រាល់បញ្ហាក្លិនជំនួយផ្លូវភេទហើយ X-Men ណាជួយកម្ចាត់មេរោគរហូតដល់99%ហើយកម្ចាត់ផ្សិតលើប្រដាប់ភេទក៏បានដែរបងប្អូនហើយបើសិនជាចំបញ្ហាកទល់ល្មោះវិញរត់តែខ្លាំងយើងប្រើបានតែ3ទៅ5ថ្ងៃគឺជាតែម្ដងហើយពេលយើងបានប្រើហើយធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយធ្វើឲ្យយើងត្រជាក់និងមានក្លិនក្រអូបហើយលើពីនេះអាចជួយឲ្យអូនតូចយើងមានពណ៌ស៊ីជម្ពូទៀតហើយជាពិសេសអាចជួយឲ្យប្រដាប់ភេទយើងមានសុខភាពល្អធំរឹងមាំបានយូរទៀតហើយពេលយើងបានប្រើ X-Men ហើយយើងមានទំនុកចិត្តចំពោះខ្លួនឯងហើយពេលយើងមានដៃគូអីធ្វើឲ្យដៃគូយើងរឹតតែមានភាពស្និទ្ធស្នាលខ្លាំងជាងមុនហើយយើងក៏មានភាពជឿជាក់លើខ្លួនឯងខ្លាំងណាស់ដែរហើយបងប្អូនយើងទាំងអស់គ្នាត្រូវគិតពីបញ្ហាសុខភាពផ្លូវភេទរបស់យើងចឹងបងប្អូនអាចសាកប្រើទឹកអនាម័យ X-Men យើងបានព្រោះថា X-Men យើងជាផលិតផលកូរ៉េ100% brand កូនខ្មែរយើងយកចេញពីក្នុងរោងចក្រកូរ៉េផ្ទាល់បងប្អូនអាចមើលបានគឺខ្ញុំចុះមកដល់ក្រុមហ៊ុនផ្ទាល់តែម្ដងបងប្អូនអាចជឿជាក់លើខ្ញុំបានគឺខ្ញុំស្រឡាញ់កិត្តិយសថែរក្សា credit សម្រាប់ខ្លួនឯងខ្លាំងណាស់បងប្អូនផលិតផលខ្ញុំគឺតតតែល្អបានខ្ញុំដាក់លក់បានណាបងប្អូនណាហើយចំពោះបងប្អូនដែលចង់ចូលជាតំណាងចែកចាយមិនថានៅខ្មែរឬក៏នៅកូរ៉េបងប្អូនអាចតាក់ទងមកបានណាបងប្អូនហើយបងប្អូននឹងស្រួលក្នុងការលក់ព្រោះថា X-Men យើងតម្លៃធូរថ្លៃហើយគុណភាពគឺល្អប្រើខ្លាំងអញ្ចឹងបងប្អូនយើងស្រួលក្នុងការលក់ខ្លាំងមែនទែនធម្មតារបស់ដែលមានគុណភាពល្អហើយតម្លៃធូរថ្លៃទៀតគឺអ្នកលក់ក៏សบายលក់អ្នកប្រើក៏សบายទិញដូចគ្នាគឺថាលក់ដោយស្នាមញញឹមប្រើដោយសบายចិត្តហើយក៏អរគុណចំពោះបងប្អូនដែលគាំទ្រ X-Men យើងមកដែរហើយសង្ឃឹមថាបងប្អូនយើងជួយគាំទ្រឲ្យបានច្រើនអរគុណបងប្អូនយើងទាំងអស់គ្នា។